បាទជម្រាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទស្អាតទេពុកម៉ែបងប្អូនបាទនេះគឺជាស្នាដៃស្រោបរបស់កូនខ្មែរសុទ្ធសាធពុកម៉ែបងប្អូនណាអញ្ចឹងការរចនាបទនិងការធ្វើនេះគឺយើងបាទន័យថាយើងផ្ចិតផ្ចង់មែនតើបាទហើយអរគុណសម្រាប់បាទបោះលបងបាទតែដឹងលបងគង់នៅវត្តណាទេហើយអរគុណមែនតើសម្រាប់ការគ្រប់គ្រងនៅអសរខ្មែរយន្តខ្មែរបាទលបងធ្វើម៉េចអភិរិយអ្វីដែលជាស្នាដៃកូនខ្មែរអសរខ្មែរបាទលបងហាទួពាក់ទៅកន្លែងណាទៅប្រទេសណាទៅជុំវិញពិភពលោកគឺគេឃើញហើយបាទអសរខ្មែរយន្តខ្មែរបាទស្នាដៃកូនខ្មែរបាទហើយអរគុណមែនតើសម្រាប់បាទជាតិនិយមមួយនេះបាទអរគុណភ្នត់គំនិតជាតិនិយមមួយនេះហើយអរគុណមែនតើសម្រាប់ពុកម៉ែបងប្អូន25ខេត្តក្រុងតែងតែគាំទ្រជួយ like share បានអត់បានយកមកឆ្លាក់បានយកមកស្រោបប៉ុន្តែក៏បានជួយគាំទ្រនៅស្នាដៃកូនខ្មែរដែរបាទហើយសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលគាត់បាទយករបស់មកស្រោបបាទយកដាំពេជ្រ GRA បាទដោយបោះលបងគឺយើង free ឆ្លាក់មួយអង្គពុកម៉ែបងប្អូនណាបាទហើយអរគុណមែនតើសម្រាប់ការជួយ like share បាទអរគុណហើយអរគុណម្ដងហើយម្ដងទៀតបាទសម្រាប់ពុកម៉ែបងប្អូនតែងតែផ្ដល់ទំនុកចិត្តដល់ខ្ញុំបានបាទហើយបើមានការខ្វះខាតខុសឆ្គងត្រង់ណាមិនសមរម្យពុកម៉ែបងប្អូនបានសំខាន់តែអភ័យទោសពីចម្ងាយបាទហើយអរគុណសម្រាប់លបងម្ដងទៀតដែលគាត់អភិរក្សគឺយន់ខ្មែរនឹងហ្មងពុកម៉ែបងប្អូនណាហើយអរគុណបាទសម្រាប់ការជួយ like share នៅវីដេអូមួយនេះខ្ញុំបានជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ